ការពិតក្នុងរបបកម្ពុជាប្រជាធិបតេយ្យបទកគតិស្មូតបែបកកាត់ត្រោយចំណែកទី2ចំនួន6វគ្គវគ្គទី6ដល់ទី11នាលិកាងើយហាអើយខោអាឃើញច្បាំងក្រឡៅគេពាក់ហឺហាយកបុគ្គលម្នាក់អើយដាក់ជាអង្គការបំភ័ន្តនេត្រាអើយថាដំណាងជនអង្គការអើយហាអើយខ្លួនឯងខំស្រែកក្ដែងក្ដែងថាមានគុណធ្ងន់ព្រះនឹងម៉ែពុកអើយទុកជាគុណធ្ងន់មិនស្មើនឹងជនអើយដែលហៅអង្គការក្តៅដូចញើយហាអើយអង្គលអវជ័យពុំដល់គ្មានព្រំវិហាចិត្តជាត្រីឆ្ដោជាចៅហង្សាអួតអាងអាត្មាអើយជាគ្រូមនុស្សជាតិបងខំអើយហាអើឲ្យជឿស្មោះត្រង់ជំនឿហាមគុំរវិតកុំប្រើបញ្ញាអើយអង្គការជាជាតិគ្មានអ្វីខុសឃ្លាតនើយចាក់មាគៀត្រូវហាក់សងអើយហាអើយជានិច្ចញើទោះបីក៏ក្រិចខ្មៅខ្មូអាស្រូវដូចអាទិទេពមើយមានបែបត្រឹមត្រូវបរិសុទ្ធគ្រប់ផ្លូវអើយត្រូវជាសកលនៃមហាអើយហាអើយលូតប្លង់អើយអង្គការធ្វើតងប្រាចាំងហេតុផលក្រែងមានមហាជនអើយរិគុណខ្វក់ខ្វល់ងាយផពុនយល់អើយជាមហាលោតប្លង់ បាទកាបនេះគឺកាបដកស្រង់ការពិតក្នុងរបបកម្ពុជាប្រជាធិបតេយ្យដោយលោកជួនមេនសប្តាហ៍ថ្ងៃមាននៅក្នុងកម្មវិធីសិក្សាភាសាខ្មែរថ្នាក់ទី11មេរៀនទី5ទំព័រទី115 119ស្មូតនឹងរក្សាសិទ្ធិគ្រប់យ៉ាងដោយវ៉ាប៊ុនីបរិញ្ញាបត្រជាន់ខ្ពស់អក្សរសាស្ត្រខ្មែរ។